បាទមានតែកន្លែងមួយនេះទេដែលពេលដែលខ្ញុំ stress មានអារម្មណ៍ថាมันសប្បាយចិត្តបើមកកន្លែងនេះគឺសប្បាយចិត្តគ្រប់ពេលវេលាពុកម៉ែបងប្អូនអារម្មណ៍អ្នកចំការស្រែគឺសប្បាយចិត្តពេលមកដល់ឃើញដំណាំពេលដែលយើង stress ដំណាំទាំងអស់នេះអាចនឹងលួងលោមយើងបានច្រើនអាចកាត់បន្ថយការ stress បានពុកម៉ែបងប្អូនឥឡូវបានលក់ខ្លះហើយនេះទៅសក់សក់ទ្រើងបងប្អូនបានលក់ឲ្យមួយព្រឹក4 10គីឡូឯដែរហ្នឹងហើយមានតែអារម្មណ៍ថាតិចពេលល្ងាចចេះខ្យល់បក់រំភើយរំភើយមកពីជើងភ្នំហ្នឹងហើយតិចស្រួលមកណាពុកម៉ែបងប្អូនអ្នកអាជួយចិត្តខាងកសិកម្មឃើញដំណាំអញ្ចឹងគឺសប្បាយចិត្តណាមានអារម្មណ៍ថារំភើបរីករាយជាពុកម៉ែបងប្អូន។